ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រទេសកូរ៉េខាងត្បូងរឹបអូសនាវាមួយគ្រឿងដោតទុងហុងកុងដែលបានផ្ទេរប្រេងអ៊ីនធឺណិតឲ្យប្រទេសកូរ៉េខាងជើងប្រទេសហ្វីលីពីនធ្វើផែនការជំរុញសេដ្ឋកិច្ចឲ្យជឿនលឿនក្នុងឆ្នាំ2018តំបន់ភាគច្រើននៃសហរដ្ឋអាមេរិកមានធាតុអាកាសត្រជាក់ខ្លាំងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីម្ចាស់វិទ្យុសមុខឃុំបដិសេធមិនចូលបំភ្លឺនៅតុលាការក្នុងសំណុំរឿងក្បត់ជាតិរបស់មេបកប្រឆាំងហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីពលរដ្ឋចាប់ផ្ដើមទិញត្រីធ្វើប្រហុកគណៈដែលរដូវកាលត្រីប្រហុកមកដល់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណក្រសួងការបរទេសនៃប្រទេសកូរ៉េខាងត្បូងនិយាយថាកូរ៉េខាងត្បូងរឹបអូសនាវាមួយគ្រឿងដោតទុងដែនដីហុងកុងដែលបានផ្ទេរប្រេងឥន្ធនៈទៅកាន់នាវាកូរ៉េខាងជើងមួយគ្រឿងក្នុងដែនទឹកអន្តរជាតិទោះណាជាមានការដាក់ទណ្ឌកម្មអន្តរជាតិក៏ដោយទីភ្នាក់ងារព័ត៌មានយន្តហត្ថនៃប្រទេសកូរ៉េខាងត្បូងរីកាថាពួកមន្ត្រីគយកូរ៉េខាងត្បូងនិយាយថាកប៉ាល់ឈ្មោះ Lighthouse Winmore បានផ្ទេរប្រេងកាត់ចម្រាញ់ហើយចំនួន600តោនដាក់ក្នុងនាវាកូរ៉េខាងជើងមួយគ្រឿងកាលពីថ្ងៃទី19ខែតុលាកូរ៉េខាងត្បូងបានរឹបអូសកប៉ាល់ Lighthouse Winmore កាលពីថ្ងៃទី14ខែវិច្ឆិកានៅពេលនាវានេះបើកចូលក្នុងកំពង់ផែ Yeosu Port នៃប្រទេសកូរ៉េខាងត្បូងនេះនេះបើតាមការប្រាប់ឲ្យដឹងដោយទីភ្នាក់ងារព័ត៌មានយន្តហត្ថទីភ្នាក់ងារព័ត៌មានយន្តហត្ថរាយការណ៍ថាក្រុមហ៊ុន Billions Bunker Groupរបស់កោះតៃវ៉ាន់បានជួលកប៉ាល់ Lighthouse Winmore ទីភ្នាក់ងារព័ត៌មាននេះបាននិយាយថានាវានេះបានអះអាងថាទីដៅនៃការធ្វើដំណើររបស់ខ្លួនគឺកោះតៃវ៉ាន់ក៏ប៉ុន្តែនាវានេះបានផ្ទេរប្រេងឥន្ធនៈដាក់ក្នុងកប៉ាល់កូរ៉េខាងជើងឈ្មោះ Sanjong Le 2និងនាវា3គ្រឿងទៀតមិនមែនរបស់កូរ៉េខាងជើងក្នុងដែនទឹកអន្តរជាតិក្នុងសមុទ្រចិនខាងកើតគេរាយការណ៍ថានាវា Lighthouse Winmoreស្ថិតនៅក្នុងបញ្ជីខ្មៅនៃនាវាដែលសហរដ្ឋអាមេរិកបានស្នើឲ្យមានដោយសារកប៉ាល់នេះដោយសារកប៉ាល់ទាំងនេះបានធ្វើពាណិជ្ជកម្មត្រូវហាម5ជាមួយនឹងប្រទេសកូរ៉េខាងជើងទីភ្នាក់ងារព័ត៌មានយន្តហត្ថបារីកាថាកូរ៉េខាងត្បូងបានប្រាប់សហរដ្ឋអាមេរិកឲ្យអំពីការស្ទាក់របស់ខ្លួនដល់ពាណិជ្ជកម្មខុសច្បាប់នេះ The Voice of Americaអលុកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington មន្ត្រីប្រទេសហ្វីលីពីនដែលជាប្រទេសមានកំណើនសេដ្ឋកិច្ចលឿនបំផុតនៅអាស៊ីកំពុងធ្វើផែនការជំរុញសេដ្ឋកិច្ចជាបន្តបន្ទាប់សម្រាប់ឆ្នាំ2018ដើម្បីបន្ធូរបន្ថយភាពក្រីក្រនិងដើម្បីទប់ទល់នឹងការចុះខ្សោយផ្នែកវិនិយោគទុនរដ្ឋាភិបាលក្រុងម៉ានីលកំពុងកសាងហេដ្ឋារចនាសម្ព័ន្ធថ្មីគិតជាទឹកប្រាក់$169,000,000ដូចជាផ្លូវរថភ្លើងនិងអាកាសយានដ្ឋានដោយមានការកែប្រែច្បាប់ដែលអនុញ្ញាតឲ្យបរទេសអាចធ្វើជាម្ចាស់ភាគហ៊ុនកាន់តែច្រើនឡើងក្នុងការធ្វើជំនួញក្នុងប្រទេសនេះក្នុងវិធានការសំខាន់មួយទៀតលោកប្រធានាធិបតី Rodrigo Duterte នៅខែនេះបានចុះតិលិកាលើច្បាប់ឈ្មោះ Tax Reformfor acceleration and inclusion គឺច្បាប់កំណែទម្រង់ពន្ធដារដើម្បីពន្លឿននិងបញ្ចូលការវិនិយោគទុនប្រាក់ចំណូលពីពន្ធដារនឹងត្រូវចំណាយសម្រាប់ធ្វើហេដ្ឋារចនាសម្ព័ន្ធនិងសេវាសង្គមគោលបំណងសំខាន់គឺបង្កើតការងារធ្វើនិងទាក់ទាញវិនិយោគទុនពីបរទេសលទ្ធផលនេះនឹងជួយរក្សាស្ថិរភាពកំណើនសេដ្ឋកិច្ចនិងផ្ដល់មូលនិធិដល់រដ្ឋាភិបាលហ្វីលីពីនសម្រាប់កាត់បន្ថយភាពក្រីក្រនិងបានធ្វើឲ្យប្រជារាស្ត្រ1/4គឺប្រមាណ102លានអ្នកមានទុក្ខលំបាកមេ
មានធាតុអាកាសត្រជាក់ខ្លាំងនៅក្នុងផ្នែកកណ្ដាលនិងប៉ែកខាងកើតសហរដ្ឋអាមេរិកហើយអាកាសធាតុបែបនេះនឹងមានច្រើនថ្ងៃតទៅទៀតក្នុងឆ្នាំថ្មីខាងមុខនេះពួកអ្នកព្យាករណ៍អាកាសបានព្រមានប្រជារាស្ត្រឲ្យមានការប្រុងប្រយ័ត្នអំពីការចុះថយកម្ដៅក្នុងរាងកាយនិងអំពីរបួសដោយសារត្រជាក់ខ្លាំងពេកពីព្រោះសីតុណ្ហភាពធ្លាក់ចុះដល់ក្រោម0អង្សាសេសេវាកម្មជាតិខាងអាកាសធាតុភាសាអង់គ្លេសថា National Weather Service រីកាថានៅ International Falls ក្នុងរដ្ឋ Minnesota ធាតុអាកាសបានចុះដល់37អង្សាក្រោម0ដោយត្រជាក់ជាងកាលពីឆ្នាំ1924ដែលមាន32អង្សាក្រោម0កាលពីថ្ងៃប្រហោះប្រជារាស្ត្រក្នុងក្រុង Erie រដ្ឋ Pennsylvania បានបន្តកកាយទឹកកកផុសកម្រាស់មួយម៉ាត់កន្លះដែលបានធ្លាក់នៅទីនោះកាលពីពេលមុននេះក្នុងសប្តាហ៍នេះពួកអ្នកព្យាករណ៍អាកាសបានទស្សន៍ទាយថានឹងមានទឹកកកផុស25សង់ទីម៉ែត្រនឹងធ្លាក់មកទៀតក្នុងពេលឆាប់ៗនេះពួកអ្នកសង្កេតការណ៍ខាងធាតុអាកាសនៅ Mount Washington Observatory ក្នុងរដ្ឋ New Hampshire បាននិយាយថាសីតុណ្ហភាពនៅទីនោះបានចុះថយដល់កម្រិតទាបបំផុតមិនធ្លាប់មានពីពេលមុនគឺ37អង្សាក្រោមសូន្យពួកគេបានផ្សព្វផ្សាយវីដេអូមួយតាម Facebook ដែលបង្ហាញឲ្យឃើញអ្នកសង្កេតធាតុអាកាសម្នាក់បានចាក់ទឹកពុះមួយធុងទៅក្នុងអាកាសដែលនៅទីនោះទឹកនេះបានក្លាយជាបន្ទាន់ទៅជាទឹកកោះបោនៅពេលមានខ្យល់ត្រជាក់បោកបក់ខ្លាំងអរលោកអ្នកនាងជាទីមេត្រីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅម្ចាស់វិទ្យុសម្បុកឃុំបដិសេធមិនចូលបំភ្លឺនៅតុលាការក្នុងសំណុំរឿងក្បត់ជាតិរបស់មេបកប្រឆាំងជ័យជំនះលើច្បាប់ពន្ធដារបတ်បញ្ចប់ឆ្នាំ2017ដែលជាឆ្នាំពោពេញដោយភាពប្រទាំងប្រទឹសផ្នែកនយោបាយសម្រាប់លោក Donald Trump ឆ្នាំ2017បានរកឃើញការរីកលូតលាស់មានកម្រិតស្ដីពីរបៀបវារៈបទបញ្ញត្តិរបស់លោកប្រធានាធិបតី Donald Trump ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីពលរដ្ឋចាប់ដើមទិញត្រីធ្វើប្រហុកខណៈដែលរដូវកាលត្រីប្រហុកមកដល់ហើយនឹងសេចក្តីរាយការណ៍អំពីកូរ៉េខាងត្បូងនិងចិនកែប្រែជំហរក៏ប៉ុន្តែចំនួនតាកតងក្នុងប្រព័ន្ធការពារមីស៊ីលត្រូវការពេលវេលាដើម្បីដោះស្រាយអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សំណុំរឿងប្រព្រឹត្តអំពើក្បត់ជាតិរបស់លោកកឹមសុខាបានរៀលដាលដល់អ្នករិះគន់រដ្ឋាភិបាលមួយរូបទៀតគឺលោកមុំសណងដូដែលធ្លាប់ជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានកោះហៅលោកមុំសណងដូជាលើកទី3ឲ្យចូលខ្លួនបំភ្លឺក្នុងនាមជាសាក្សីពីសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខាក៏ប៉ុន្តែប្រធានស្ថានីយវិទ្យុរូបនេះឆ្លើយថាលោកមិនដែលទទួលបានដីកាកោះហៅម្ដងណាសោះហើយបដិសេធមិនចូលខ្លួនដោយសារមានបញ្ហាសុខភាពអ្នកវិភាគលើកឡើងថាក្តីក្តាមរបស់លោកកឹមសុខាមិនអាចបញ្ចប់បានឡើយប្រសិនបើគ្មានការស្រុះស្រួលខាងនយោបាយទេនោះលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅលោកមុំសណងដូអតីតប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យបានប្រកាសប្រាប់ចៅក្រមសាលាដំបងរាជធានីភ្នំពេញថាលោកមិនអាចចូលទៅបំភ្លឺនៅតុលាការក្នុងនាមជាសាក្សីឲ្យសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខានោះទេដោយហេតុថាលោកមានបញ្ហាសុខភាពនេះបើយោងតាមលិខិតជូនដំណឹងរបស់អ្នកនយោបាយរូបនេះដែលបានបង្ហោះលើគណនី Facebook របស់លោកនៅថ្ងៃសុក្រនេះយោងតាមលិខិតរបស់លោកមុំសណងដូធ្វើនៅទីក្រុងប៉ារីសប្រទេសបារាំងចុះថ្ងៃទី28ខែធ្នូឆ្នាំ2017អ្នករិះគន់រដ្ឋាភិបាលមិនសំចៃមាត់រូបនេះបានជម្រាបលោកគីរិទ្ធីថាខ្ញុំមុំសណងដូបានទទួលព័ត៌មានពីបណ្ដាញសង្គម Facebook អំពីដីកាកោះលើកទី3របស់សាលាដំបងរាជធានីភ្នំពេញចុះថ្ងៃទី22ខែធ្នូឆ្នាំ2017ពីដំណើរសន្តិធិភាពលោកមុំសណងដូបានបញ្ជាក់ឲ្យដឹងបន្តថាលោកមិនដែលបានទទួលដីកាកោះហៅណាមួយសោះឡើយលោកមុំសណងដូប្រធានវិសុខសម្បុកឃុំនិងដែលធ្លាប់ជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិបានសរសេរក្នុងលិខិតរបស់លោកបញ្ជាក់ពីការមិនអាចចូលខ្លួនទៅបំភ្លឺនៅតុលាការក្នុងន័យដើមថា
ខ្ញុំមានកិត្តិយសសូមបញ្ជាក់និងជម្រាបជូនលោកចៅក្រមឲ្យបានជ្រាបថាខ្ញុំមិនដែលបានទទួលដោយការកោះហៅណាមួយសោះឡើយខ្ញុំសូមជម្រាបលោកចៅក្រមមេត្តាជ្រាបថាខ្ញុំមិនអាចចូលឆ្លើយបំភ្លឺតាមការកំណត់បានទេព្រោះខ្ញុំកំពុងនៅប្រទេសបារាំងដើម្បីពិនិត្យបញ្ហាសុខភាពការកោះហៅរបស់លោកមុំសំណងដូឲ្យចូលខ្លួនបំភ្លឺនៅសាលាដំបងរាជធានីក្នុងសំណុំរឿងលោកកំសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយបានធ្វើឡើងក្រោយពេលអ្នកនយោបាយវ័យចំណាស់រូបនេះបានប្រកាសលាលែងពីតំណែងជាប្រធានគណៈបក្សសម្បុកឃុំសង្គមប្រជាធិបតេយ្យកាលពីខែសីហាឆ្នាំ2017លោកបានផ្ដល់ហេតុផលថាការលាលែងរបស់លោកនេះកើតមានឡើងក្រោយគណៈបក្សរបស់លោកមិនអាចរកបានអាសនៈជាមេឃុំនិងក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017VOA ព្យាយាមសុំការអធិប្បាយពីលោកចៅក្រមស៊ើបសួរគីរិទ្ធីតែទូរស័ព្ទរបស់លោករោគ្មានអ្នកលើកលោកកំសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលតាមអំណាចតុលាការកំពូលត្រូវបានអាជ្ញាធរមានសមត្ថកិច្ចចូលចាប់ខ្លួនក្នុងកិច្ចអធានរបស់លោកយ៉ាងកំរោលកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017អាជ្ញាធរបានចោទថាលោកបានរៀបចំផែនការសម្ងាត់ដោយមានសហរដ្ឋអាមេរិកនៅពីក្រោយដើម្បីផ្ដួលរំលំរដ្ឋាភិបាលបច្ចុប្បន្នដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបទល្មើសនេះគឺស្មើនឹងការប្រព្រឹត្តអំពើក្បត់ជាតិលោកឡៅមុងហៃអ្នកវិភាគឯករាជ្យយល់ថាករណីរបស់លោកកឹមសុខានេះនឹងមិនអាចបញ្ចប់បានឡើយប្រសិនបើមិនមានការស្រុះស្រួលគ្នាខាងនយោបាយលោកសុំមិនធ្វើការអធិប្បាយអំពីការកោះហៅលោកមុំសំណងដូតែលោកថារឿងក្តីលោកកឹមសុខាដែលបានអស់បន្លាយពេលមកជាច្រើនខែនេះគឺជាយុទ្ធសាស្ត្រគូបដិបកនៃគណៈបកប្រឆាំងក្នុងការបន្សាបអធិពលរបស់លោកកឹមសុខាអ្នកព្រោះគឺគេមិនចង់ឲ្យដែរដែរគេចាត់វិធានការហ្នឹងបាទឯងបោះចោលប្រកាន់ហ្នឹងគឺដែរឲ្យគាត់នៅក្នុងពុកហ្នឹងគឺរយៈពេលយូរដើម្បីដែរកុំឲ្យគាត់ហ្នឹងគឺមានអធិពលទៅលើដែរប្រជាពលរដ្ឋលោកបានថ្លែងបន្ថែមថាបើសិនជាគាត់នៅក្រៅគឺគេអាចគាត់អាចមានចរិយាអធិពលទៅលើប្រជាពលរដ្ឋដោយសារប្រជាពលរដ្ឋបានប្រើប្រាស់ពីគាត់ដោយសារការគ្រប់គ្រងរបស់នៃប្រជាពលរដ្ឋតែគាត់មានបាទចា៎ VOF ជាខ្ញុំសូមការអធិប្បាយពីលោកមុំសំណងដូតាមសារឆ្លើយឆ្លងរបស់បណ្ដាញសង្គម Facebook តែនៅមិនទាន់អាចទទួលលោកបានទេយ៉ាងណាក៏ដោយការកោះហៅលោកមុំសំណងដូត្រូវគេដឹងថាមិនមែនជារឿងថ្មីនោះទេដោយសារតែអ្នកនយោបាយរូបនេះបានប្រឈមនឹងក្តីក្តាមមួយចំនួនរួចមកហើយក្នុងឆ្នាំ2012លោកមុំសំណងដូត្រូវបានតុលាការកាត់ទោសឲ្យជាប់ក្នុងពន្ធនាគាររយៈពេល20ឆ្នាំពីបទញុះញង់បង្កឲ្យមានការបះបោរនៅក្នុងទំនាស់ដីធ្លីមួយកើតឡើងនៅខេត្តក្រចេះតែដោយមានការដាក់សម្ពាធពីអង្គការសង្គមស៊ីវិលអន្តរជាតិធ្វើការលើកិច្ចការការពារវិស័យសិទ្ធិមនុស្សលោកត្រូវបានដោះលែងនៅខែមីនាឆ្នាំ2013ក្រោយការបង្កើតគណៈបកនយោបាយសាជាថ្មីនៅមុនការបោះឆ្នោតឃុំសង្កាត់លោកមុំសំណងដូដែលកាន់សញ្ជាតិខ្មែរបារាំងបានបើកការវាយប្រហារមកលើលោកកឹមសុខានិងលោកសំរងស៊ីដែលជាស្ថាបនិកគណៈបកសង្គ្រោះជាតិលោកអះអាងថាលោកទាំងពីរជាអ្នកនយោបាយដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនជាជាងប្រយោជន៍ជាតិខណៈដែលគណៈបកនេះបានធ្វើឲ្យលោកខកចិត្តនៅពេលដែលមានដឹកនាំគណៈបកប្រឆាំងដ៏ធំមួយនេះសម្រាប់ចិត្តចូលធ្វើការនៅក្នុងសភាជាតិជាមួយគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលពិភពលោកស្គាល់ថាជាបរិសុទ្ធខ្លាំងរបស់កម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នៅមុនអំណាចឆ្នាំ2017នេះគឺជាការសម្រេចបានដ៏ធំមួយដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានធ្វើតាមការសន្យារបស់លោកនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្នុងពេលកន្លងមកក៏ប៉ុន្តែអត្រាគាំទ្ររូបលោកក្នុងកម្រិតទាបនៅក្នុងការស្ទង់មតិនានាកន្លងមកនិងការបរាជ័យរបស់គណៈបក្សសាធារណរដ្ឋនៅក្នុងការដណ្ដើមអាសនៈប្រធានាធិបតីមួយប្រចាំរដ្ឋអាឡាបាម៉ាកាលពីពេលថ្មីៗនេះបានធ្វើឲ្យគណៈបក្សសាធារណរដ្ឋព្រួយបារម្ភរីឯគណៈបក្សប្រជាធិបតេយ្យវិញមានសង្ឃឹមនៅក្នុងការបោះឆ្នោតសភាពពាក់កណ្ដាលអាណត្តិនៅឆ្នាំក្រោយលោកជីម៉ាឡូននៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាជួនសេចក្តីប្រាយសម្រួលដូចតទៅនៅមុនដំណាច់ឆ្នាំ2017នេះប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump និងគណៈបក្សសាធារណរដ្ឋរបស់លោកនៅក្នុងសភាបានសម្រេចបាននៅជោគជ័យដ៏ធំមួយដែលនោះគឺការសាររើច្បាប់ពន្ធដារ
សភាសហរដ្ឋអាមេរិកបានអនុម័តច្បាប់ពន្ធដារថ្មីកាលពីថ្ងៃទី20ខែធ្នូកន្លងទៅនេះហើយលោកត្រាំបានចុះហត្ថលេខាលើច្បាប់នេះនៅថ្ងៃទី22ខែធ្នូជោគជ័យរបស់លោកត្រាំលើច្បាប់ពន្ធដារនេះបានសរុបព្រឹត្តិការណ៍ឆ្នាំដំបូងដែលជាឆ្នាំពោពេញដោយរឿងប្រទាំងប្រទើសនយោបាយច្រើនសម្រាប់លោកក្នុងការកាន់តំណែងជាប្រធាននៃទឹកដីសហរដ្ឋអាមេរិកលោកត្រាំបានហៅច្បាប់ពន្ធដារថ្មីនោះថាជាជ័យជំនះជាប្រវត្តិសាស្ត្រសម្រាប់ប្រជាពលរដ្ឋអាមេរិកកាំងនិងបានប្រើប្រាស់ឱកាសនោះដើម្បីបញ្ជាក់អំពីសុតិធិនិយមរបស់លោកសម្រាប់ឆ្នាំ2018ខាងមុខលោកបានប្រាប់អ្នកសារព័ត៌មាននានាថាប្រជាពលរដ្ឋអាមេរិកកាំងមានសេចក្តីរំភើបសម្រាប់ពេលអនាគតនិងសេចក្តីសោមនស្សរីករាយសម្រាប់រឿងរ៉ាវមិនធម្មតានានាដែលអាចកើតមានឡើងនៅថ្ងៃអនាគតសម្រាប់សហរដ្ឋអាមេរិកសមាជិកគណៈបក្សសាធារណរដ្ឋនានាគាំទ្រការអនុម័តច្បាប់ពន្ធដារនេះដោយចាត់ទុកការសម្រេចបាននេះថាជាមូលដ្ឋានគ្រឹះនយោបាយមួយដែលពួកគេសម្លឹងឆ្ពោះទៅរកក្តីរំពឹងនៃការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិដ៏តានតឹងមួយនៅខែវិច្ឆិកាឆ្នាំក្រោយប៉ុន្តែការស្ទង់មតិសាធារណៈបានបង្ហាញថាប្រជាពលរដ្ឋអាមេរិកកាំងភាគច្រើនប្រឆាំងនឹងច្បាប់កាត់បន្ថយពន្ធដារនេះដោយលើកឡើងថាច្បាប់នេះផ្ដល់ផលប្រយោជន៍ច្រើនទៅឲ្យពួកអ្នកមាននិងមិនសូវជាបានជួយអ្វីដល់ប្រជាពលរដ្ឋដែលជាអ្នកធ្វើការបែបវិជ្ជាជីវៈនិងក្រុមគ្រួសាររបស់ពួកគេនោះទេទោះបីជាការស្ទង់មតិបានបង្ហាញឡើងដូច្នេះក៏ដោយក៏លោកត្រាំនិងមេដឹកនាំសភាខាងគណៈបក្សសាធារណរដ្ឋមានក្តីសប្បាយរីករាយចំពោះការដែលពួកគេនៅទីបំផុតមានលទ្ធភាពធ្វើតាមការសន្យាដ៏សំខាន់មួយរបស់ខ្លួននៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតកន្លងមកប្រធានរដ្ឋសភាលោក Paul Ryan បានប្រាប់អ្នកសារព័ត៌មាននានានៅឯរដ្ឋសភាកាលពីពេលថ្មីៗនេះថាការសម្រេចបាននូវការអនុម័តនៃច្បាប់ពន្ធដារនេះគឺជាការកាត់បន្ថយពន្ធមួយហើយប្រជាពលរដ្ឋទូទៅនឹងឃើញការប្រែប្រួលនេះនៅពេលពួកគេទទួលបានប្រាក់បៀវត្សក្នុងពេលឆាប់ៗខាងមុខនេះនេះជាឧទាហរណ៍ដ៏អស្ចារ្យបំផុតមួយនៃការសន្យានិងការរក្សាពាក្យសន្យាចាប់តាំងពីឡើងកាន់អំណាចជាប្រធាននៃទឹកដីអាមេរិកមកលោកត្រាំទំនងជាមានការព្រួយបារម្ភខ្លាំងបំផុតអំពីការបំពេញចិត្តអ្នកគ្រប់គ្រងរបស់លោកប៉ុន្តែដោយសារតែលោកមិនទទួលបានការគ្រប់គ្រងច្រើននៅក្នុងការស្ទង់មតិនេះពេលកន្លងមកចំណុចនេះអាចជាយុទ្ធសាស្ត្រដ៏គ្រោះថ្នាក់មួយសម្រាប់ការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិនៅឆ្នាំក្រោយសម្រាប់លោកត្រាំរយៈពេលភាគច្រើននៃឆ្នាំ2017បានក្លាយទៅជាឆ្នាំមួយពោរពេញទៅដោយបញ្ហាដែលមានតាំងពីការឈ្លោះប្រកែកជាមួយអ្នករិះគន់នៅលើប្រព័ន្ធ Twitter រហូតដល់ការបរាជ័យលើការកែប្រែច្បាប់ធានារ៉ាប់រងសុខភាពនិងការស៊ើបអង្កេតជាបន្តគ្មានទីបញ្ចប់លើករណីជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនការប្រឹងប្រែងទាំងលំបាកនៅឆ្នាំដំបូងរបស់លោកត្រាំក្នុងនាមជាប្រធានាធិបតីត្រូវបានឆ្លប់បញ្ចាំងនៅក្នុងការស្ទង់មតិសាធារណៈនានាកន្លងមកដោយនៅក្នុងការស្ទង់មតិទាំងនោះលោកត្រាំទទួលបានការគាំទ្រប្រហែល 35% ទៅ 40% ដែលនេះជាអត្រាគាំទ្រទាបក្នុងប្រវត្តិសាស្ត្រសម្រាប់ប្រធានាធិបតីថ្មីលោក Larry Sabato ដែលជាអ្នកជំនាញមកពីសាកលវិទ្យាល័យ Virginia បាននិយាយតាមប្រព័ន្ធ Skype មកថាIt's not just that about 60% of Americans do not approve of his job performance. What's really significant is that twice as many Americans strongly ហាក់គឺមិនមែនដោយសារពលរដ្ឋអាមេរិកប្រហែល 60% មិនពេញចិត្តនឹងការដឹកនាំរបស់លោកនោះទេ។អ្វីដែលពិតជាសំខាន់នោះគឺថាអ្នកដែលមិនគាំទ្រទាំងស្រុងចំពោះការដឹកនាំរបស់លោកត្រាំមានចំនួនរហូតដល់ទៅ2ដងច្រើនជាងចំនួនអ្នកដែលគាំទ្រទាំងស្រុងចំពោះការដឹកនាំរបស់លោកការអនុម័តនៃច្បាប់ពន្ធដារនេះអាចជួយពង្រឹងកិត្តិនាមរបស់លោកត្រាំក្នុងចំណោមអ្នកគាំទ្រចម្បងចម្បងរបស់លោកដែលអ្នកទាំងនោះនៅតែស្មោះស្ម័គ្រចំពោះរូបលោកដដែលនៅក្នុងរយៈពេលដែលលោកកាន់តំណែងជាប្រធាននៃទឹកដីបានមួយឆ្នាំកន្លងមកនេះលោក Robert Jones នាយកប្រតិបត្តិនៃវិទ្យាស្ថានស្រាវជ្រាវសាសនាសាធារណៈ Public Religions Research Institute បាននិយាយថាI think people are pretty dug in. So we're seeing, you know, among Trump supporters, he does have this base that's not really going to move. White evangelicals, for example. ខ្ញុំគិតថាប្រជាពលរដ្ឋត្រៀមខ្លួនរួចរាល់ហើយសម្រាប់បញ្ហាហ្នឹង។យើងឃើញថាលោកត្រាំមានមូលដ្ឋានគ្រប់គ្រងចម្បងរបស់លោកដែលពួកគេមិនងាយផ្លាស់ប្ដូរចិត្តនោះទេ។ជាឧទាហរណ៍ក្នុងចំណោមពលរដ្ឋស្បែកសកាន់គ្រឹះសាសនា10នាក់មានយ៉ាងតិច7នាក់គ្រប់គ្រងលោកត្រាំ។គណៈបកប្រជាធិបតេយ្យប្រហែលជាបរាជ័យក្នុងរឿងច្បាប់ពន្ធដារ។ប៉ុន្តែជោគជ័យរបស់គណៈបកនេះនៅក្នុងការបោះឆ្នោតនាពេលថ្មីៗនេះក្នុងរដ្ឋអាឡាបាម៉ានិងរដ្ឋវីជីញ៉ាបានធ្វើឲ្យគណៈបកនេះមានជំនឿចិត្តថាខ្លួននឹងអាចទទួលជ័យជំនះនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិនាឆ្នាំក្រោយលោកឈុកស៊ូមឺមេដឹកនាំគណៈបកប្រជាធិបតេយ្យប្រចាំព្រឹទ្ធសភាបាននិយាយថា This tax bill will be an anchor around the ankles of every Republican. If
ច្បាប់ពន្ធដារនេះនឹងក្លាយជាបន្ទុកមួយសម្រាប់សមាជិកគណៈបកសាធារណរដ្ឋនីមួយៗប្រសិនបើពួកគេមិនទាន់យល់ថានេះជាបន្ទុកមួយនោះទេពួកគេនឹងដឹងអំពីរឿងនេះនៅក្នុងខែវិច្ឆិកាឆ្នាំ2018ខាងមុខនេះអ្នកវិភាគមួយចំនួននេះពេលឥឡូវនេះឃើញរលកគាំទ្រគណៈបកប្រជាធិបតេយ្យនៅពេលខាងមុខកើនឡើងស្របពេលដែលកាលបោះឆ្នោតឆ្នាំ2018ខាងមុខនេះខិតជិតចូលមកដល់រលកគាំទ្រនេះបានបញ្ជាក់ឡើងវិញតាមរយៈការចេញមកបោះឆ្នោតដ៏ច្រើនសន្ធឹកសន្ធាប់របស់អ្នកដែលប្រឆាំងនឹងលោកត្រាំនិងការធ្លាក់ចុះនៃការគាំទ្ររបស់លោកត្រាំលោក Carl Condick អ្នកជំនាញមកពីសាកលវិទ្យាល័យ Virginia បាននិយាយថាទាំងអស់នេះជាអ្វីដែលយើងបានឃើញកន្លងមកជាពិសេសនៅក្នុងឆ្នាំ2014ដែលនៅពេលនោះការចេញមកបោះឆ្នោតរបស់អ្នកគាំទ្រគណៈបកសាធារណរដ្ឋមានចំនួនច្រើនអ្នកចេញមកបោះឆ្នោតខាងគណៈបកប្រជាធិបតេយ្យមានចំនួនតិចតួចហើយគណៈបកសាធារណរដ្ឋទទួលបានសម្លេងឆ្នោតគាំទ្រយ៉ាងច្រើននៅពេលនោះលោកត្រាំក៏នឹងត្រូវតតាំងជាមួយនឹងប្រវត្តិសាស្ត្រផងដែរបាននិយាយអំពីការបោះឆ្នោតពាក់កណ្ដាលអាណត្តិអ្នកស្រី Molly Reynolds អ្នកសិក្សាស្រាវជ្រាវនៅវិទ្យាស្ថាន Brookings បាននិយាយថាOne thing that we know is that the president's party usually loses seats in the first midterm of a presidential administration anyway, and that is exacerbated when the president is unpopular. And so I think that given ចំណុចមួយដែលយើងដឹងគឺថាគណៈបករបស់ប្រធានាធិបតីតែងតែបាត់បង់អាសនៈនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិទី1នៃរដ្ឋបាលប្រធានាធិបតីវាកាន់តែយ៉ាប់យ៉ឺនជាងនេះទៅទៀតនៅពេលដែលប្រធានាធិបតីមិនសូវមានប្រជាប្រិយភាពដែលករណីនេះអាចប៉ះពាល់ដល់គណៈបកសាធារណរដ្ឋនៅក្នុងឆ្នាំ2018ខាងមុខនេះនាពេលបច្ចុប្បន្ននេះការប្រជុំចម្បងបំផុតរបស់លោកត្រាំគឺទំនងជាការស្វែងរកវិធីក្នុងការពង្រីកមូលដ្ឋានគាំទ្ររបស់លោកដើម្បីឈ្មោះទៅរកការបោះឆ្នោតនៅឆ្នាំក្រោយលោក Frank Newport អ្នកធ្វើការស្ទង់មតិនៃអង្គការ Gallup បាននិយាយថា For him to get a higher approval rating he's got to somehow move those Democrats and some independents where he's getting about a 30% ដើម្បីទទួលបានការគាំទ្រខ្ពស់លោកត្រាំត្រូវតែយកឈ្នះលើសមាជិកគណៈបកប្រជាធិបតេយ្យទាំងនោះនិងអ្នកឯករាជ្យមួយចំនួនដោយសារតែឥឡូវនេះលោកទទួលបានការគាំទ្រប្រហែលតែ 30% ប៉ុណ្ណោះដូច្នេះវាប្រកាសមានការលំបាកខ្លាំងសម្រាប់លោកត្រាំអត្រាគាំទ្រលើលោកត្រាំផ្ទាល់នៅក្នុងការសង្កេតកន្លងមកនៅតែមានកម្រិតទាបទោះបីជាការស្ទង់មតិនានាបានបង្ហាញថាពលរដ្ឋអាមេរិកជាទូទៅមានការពេញចិត្តចំពោះសេដ្ឋកិច្ចរបស់ប្រទេសក៏ដោយការប្រជុំរបស់គណៈបក្សសាធារណរដ្ឋគឺធ្វើយ៉ាងណាប្រែក្លាយអារម្មណ៍ពេញចិត្តរបស់ប្រជាពលរដ្ឋលើសេដ្ឋកិច្ចរបស់ប្រទេសទៅជាការគាំទ្រសម្រាប់លោកប្រធានាធិបតីត្រាំនិងសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOAលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com នៅដំណាច់ឆ្នាំទី1នៃការកាន់តំណែងជាប្រធានាធិបតីរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ពួកមេដឹកនាំសភាខាងគណៈបកសាធារណរដ្ឋបានឈ្មោះទៅកាន់ការបោះឆ្នោតពាក់កណ្ដាលអាណត្តិឆ្នាំ2018ដោយមានការសម្រេចជោគជ័យច្បាប់ពន្ធដារសហរដ្ឋអាមេរិកដែលបានទទួលការគាំទ្រតិចនៅក្នុងការស្ទង់មតិភាគច្រើនលោក Michael Bowman នៃ VOA រាយការណ៍អំពីរឿងនេះពីវិមានសភា Capitol Hill ហើយលោកចឹងពូជីនជួនសេចក្តីប្រាយសម្រួលដូចតទោះជាយ៉ាងណាក៏ដោយពួកគណៈបក្សសាធារណរដ្ឋបានសម្ដែងនៅទំនុកចិត្តថាប្រជាពលរដ្ឋអាមេរិកនឹងឲ្យតម្លៃលើការកាត់បន្ថយពន្ធដារជាអចិន្ត្រៃយ៍សម្រាប់ក្រុមហ៊ុនសាជីវកម្មនិងជាបណ្ដោះអាសន្នសម្រាប់អ្នកធ្វើការងារនៅពេលដែលច្បាប់នោះចូលជាធរមានលោក Paul Ryan ជាតំណាងរាស្ត្រសហរដ្ឋអាមេរិកមកពីរដ្ឋ Wisconsin និងជាប្រធានសភាតំណាងរាស្ត្របាននិយាយថាលទ្ធផលនឹងធ្វើឲ្យច្បាប់នេះមានប្រជាប្រិយភាពលោក Mitch McConnell សមាជិកប្រសិទ្ធភាពមកពីរដ្ឋ Kentucky និងជាមេដឹកនាំសម្លេងភាគច្រើនរបស់ប្រសិទ្ធភាពបាននិយាយថាប្រសិនបើយើងមិនអាចធ្វើច្បាប់នេះឲ្យពលរដ្ឋអាមេរិកជឿជាក់ទេយើងគួរតែរកការងារផ្សេងទៀតធ្វើពួកខាងគណៈបកប្រជាធិបតេយ្យបានទូទាយថាច្បាប់ពន្ធដារនេះនឹងតាមបន្លាចពួកគណៈបកសាធារណរដ្ឋនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខលោក Chuck Schumerសមាជិកប្រសិទ្ធភាពខាងគណៈបកប្រជាធិបតេយ្យមកពីរដ្ឋញូវយ៉កនិងជាមេដឹកនាំសម្លេងភាគតិចរបស់ប្រសិទ្ធភាពនិយាយថាដោយសារច្បាប់ពន្ធដារនេះសហការីខាងគណៈបកសាធារណរដ្ឋរបស់យើងបានផ្ដល់ប្រយោជន៍យ៉ាងច្រើនដល់យើងខាងគណៈបកប្រជាធិបតេយ្យប
ពលរដ្ឋអាមេរិកនឹងមានឱកាសនៅឆ្នាំ2018ដើម្បីច្រានចោលទស្សនៈនេះហើយជំរុញប្រទេសរបស់យើងនៅក្នុងទិសដៅដែលមានការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងសន្ទរកថាលើកដំបូងរបស់លោកទៅកាន់សភាកាលពីខែកុម្ភៈប្រធានាធិបតីត្រាំបានលាតត្រដាងរបៀបវារៈប្រកបដោយមហិច្ឆតាសម្រាប់ពួកគណៈបកសាធារណរដ្ឋដែលមានសម្លេងភាគច្រើននៅក្នុងសភាដើម្បីដោះស្រាយរួមមានការកាត់បន្ថយពន្ធដារការធ្វើកំណែទម្រង់ខាងសុខភាពការចំណាយលើហេដ្ឋារចនាសម្ព័ន្ធការសាងសង់របងនៅតាមព្រំដែនការធ្វើកំណែទម្រង់អន្តរប្រទេសហើយនិងការពង្រីកឱកាសខាងសិក្សាអប់រំលោកស្រី Molly Reynolds អ្នកវិភាគខាងនយោបាយនៅវិទ្យាស្ថាន Brookings បាននិយាយថាបើសិនបើយើងគិតអំពីច្បាប់នេះពួកគណៈបកសាធារណរដ្ឋមិនបានបង្ហាញនឹងការបង្រួបបង្រួមគណៈបកដើម្បីទួតត្រាទេពួកគេបានចំណាយពេលប្រហែល7ខែក្នុងមួយឆ្នាំលើការខំប្រឹងប្រែងមិនបានជោគជ័យដើម្បីលុបចោលនិងជំនួសច្បាប់ថែទាំសុខភាព Obamacare ពួកគេនឹងត្រូវមានអ្វីដើម្បីបង្ហាញខ្លួនឯងដូចជាច្បាប់ពន្ធដារក៏ប៉ុន្តែដំណើរការនេះក៏មិនមានភាពរលូនដោយតែពួកគេចង់បានទេពួកខាងគណៈបកសាធារណរដ្ឋនៅក្នុងព្រឹទ្ធសភាអាចមានអ្វីច្រើនជាងទៀតដើម្បីបង្ហាញពួកអ្នកគាំទ្រអភិរិយយមរបស់ខ្លួនច្រើនជាងពួកគណៈបកសាធារណរដ្ឋនៅសភាតំណាងរាស្ត្រដោយសាររដ្ឋធម្មនុញ្ញដាក់ភារកិច្ចឲ្យព្រឹទ្ធសភាផ្ដល់ការយល់ព្រមដល់ការតែងតាំងបេក្ខជនប្រធានាធិបតីនៅឆ្នាំ2017ព្រឹទ្ធសភាផ្ដល់ការយល់ព្រមដល់អ្នកទទួលការតែងតាំងនិយមស្ដាំដោយប្រធានាធិបតីត្រាំនៅគ្រប់កម្រិតនៃប្រព័ន្ធតុលាការជាពិសេសគឺលោក Neil Gorsuch ចៅក្រមតុលាការកំពូលលោក Mark Connell មេដឹកនាំសំឡេងភាគច្រើនរបស់ព្រឹទ្ធសភាបាននិយាយថានេះជាឆ្នាំសម្រាប់ជោគជ័យដ៏អស្ចារ្យមួយយើងបានពង្រឹងតុលាការកំពូលដែលស្ថិតនៅខាងស្ដាំនិយមសម្រាប់មនុស្សមួយចំនួនទោះជាយ៉ាងណាក៏ដោយអ្វីដែលពួកគណៈបកសាធារណរដ្ឋមើលឃើញថាជាការសម្រេចជោគជ័យនោះពួកមានគំនិតជឿនលឿននិយមមើលឃើញថាជាការយល់ដឹងដើម្បីបោះឆ្នោតជ្រើសរើសបេក្ខជនឆ្វេងនិងកណ្ដាលនៅខែវិច្ឆិកាឆ្នាំក្រោយក្រុមគាំទ្រសិទ្ធិស្ត្រីពលូទីរក់ហៅថា Naral Pro Choice American បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍កាលពីពេលថ្មីៗនេះថាយើងបានមើលឃើញម្ដងហើយម្ដងទៀតថាពួកគណៈបកសាធារណរដ្ឋដែលប្រឆាំងការពន្លូតទីរក់មានគោលបំណងធ្វើឲ្យប៉ះពាល់ស្ត្រីនិងក្រុមគ្រួសារយើងនឹងបន្តរៀបចំនិងធ្វើឲ្យពួកគេទទួលខុសត្រូវនៅឆ្នាំ2018សេដ្ឋកិច្ចជារឿយៗជាកត្តាដ៏សំខាន់មួយសម្រាប់លទ្ធផលនៃការបោះឆ្នោតការវិលលាស់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកស្ថិតក្នុងល្បឿនមធ្យមក្នុងអំឡុងឆ្នាំទី1នៃការកាន់តំណែងរបស់ប្រធានាធិបតី Donald Trump ហើយពួកគណៈបកសាធារណរដ្ឋកំពុងទូទាយពីការវិលលាស់សេដ្ឋកិច្ចនៅពេលដែលពន្ធដារត្រូវបានកាត់បន្ថយរួមផ្សំជាមួយការរុះរើបទបញ្ញត្តិសហព័ន្ធដែលចូលជាធរមានផងលោក Mitch McConnell មេដឹកនាំសម្លេងភាគច្រើនរបស់ប្រសិទ្ធភាពបាននិយាយទៀតថាប្រទេសអាមេរិកប្រុងប្រៀបខ្លួនចាប់ចេញដំណើរហើយយើងមានការរីកលាស់សេដ្ឋកិច្ចចំនួន 3% ក្នុង2ត្រីមាសជាប់ជាប់គ្នាផ្សារភាគហ៊ុនបានឡើងថ្លៃសុទ្ធិនិយមមានកម្រិតខ្ពស់ដោយមានការគួបផ្សំការធ្វើកំណែទម្រង់ពន្ធដារនេះអាមេរិកកំពុងប្រុងប្រៀបចាប់ផ្ដើមដល់ល្អលោក Evan Graf ជាសេវិទូនៃសាកលវិទ្យាល័យ American University បាននិយាយថាខ្ញុំប្រហែលមើលឃើញច្បាប់ពន្ធដាររបស់គណៈបកសាធារណរដ្ឋនឹងទទួលបានការលော့មកវិញខ្ញុំមិនមើលឃើញជាការធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើននៅក្នុងរយៈពេលខ្លីទេក្នុងរយៈពេលយូរខ្ញុំមើលឃើញច្បាប់ពន្ធដារនេះមានភាពអវិជ្ជមានយ៉ាងខ្លាំងពីព្រោះវាប៉ះពាល់ដល់វិស័យជាច្រើនដូចជាការសិក្សាអប់រំជាន់ខ្ពស់សុខភាពដែលជាការសំខាន់ដល់ការរីកលូតលាស់សេដ្ឋកិច្ចរយៈពេលយូរប្រធានាធិបតីត្រាំបាននិយាយថាលោករំពឹងថានឹងមានចំណាត់ការបន្ថែមទៀតពីសភានៅឆ្នាំ2018ប្រធានាធិបតីត្រាំបានផ្ញើសារតាមប្រព័ន្ធ Twitter ថាក្រុមរបស់យើងនឹងធ្វើឲ្យមនុស្សជាច្រើនបានទទួលជោគជ័យកាន់តែច្រើនឡើងក៏ប៉ុន្តែប្រសិនបើរបៀបវារៈរបស់ប្រធានាធិបតីត្រាំបានជួបប្រទះបញ្ហានៅវិមានរដ្ឋសភា Capitol Hillនៅឆ្នាំ2017នេះប្រវត្តិសាស្ត្រប្រាប់ឲ្យដឹងថាឆ្នាំ2018នឹងមិនមានភាពប្រសើរទេលោក Reynolds បាននិយាយទៀតថាយើងកម្ររំពឹងថាសភានឹងធ្វើកិច្ចការច្រើនបន្ទាប់ពីការបោះឆ្នោតពាក់កណ្ដាលអាណត្តិនោះការនេះនឹងមានភាពប្រសើរឡើងនៅក្នុងការប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2018ដែលមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់សភាដើម្បីធ្វើកិច្ចការហើយពួកសមាជិកសភានឹងមានការប្រយ័ត្នប្រយែងកាន់តែខ្លាំងឡើងពីការបោះឆ្នោតដ៏លំបាកដែលនឹងត្រូវគេប្រើប្រាស់ដើម្បីប្រឆាំងនឹងពួកគេនៅក្នុងយុទ្ធនាការឆោឆោបោះឆ្នោតឡើងវិញនៅខែវិច្ឆិកាព
ីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីពលរដ្ឋចាប់ផ្ដើមទិញត្រីធ្វើប្រហុកខណៈដែលរដូវកាលត្រីប្រហុកមកដល់ហើយនឹងសេចក្តីរាយការណ៍អំពីកូរ៉េខាងត្បូងនិងចិនកែប្រែជំហរក៏ប៉ុន្តែចំនួនតកតងនឹងប្រព័ន្ធការពារមីស៊ីលត្រូវការពេលវេលាដើម្បីដោះស្រាយតទៅទៀតនេះលោកឈឹមសមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2បាតុកោប៉ាឡេស្ទីនពីការម្នាក់ជិះកៅអីមានកង់ត្រូវបាញ់សម្លាប់ចំក្បាលមានមនុស្សយ៉ាងតិចណាស់4នាក់បានស្លាប់ក្នុងការវាយប្រហារមួយលើព្រះវិហារគ្រឹះសាសនាមួយកន្លែងក្នុងប្រទេសអេស៊ីបមនុស្ស12នាក់បានបាត់បង់ជីវិតក្នុងអាកាសភ័យមួយក្នុងបរិយាញូវយ៉កតោះទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណកំណត់ត្រាសុខាភិបាលរបស់ប៉ាឡេស្ទីនបង្ហាញថាបាតុករល្បីល្បាញម្នាក់ដែលពិការនឹងជិះកៅអង្គនឹងជិះកៅអីមានកង់ត្រូវសម្លាប់ដោយគ្រាប់កំភ្លើងបាញ់ចំក្បាលអំឡុងពេលមានបាតុកម្មប្រឆាំងនឹងអ៊ីស្រាអែលនៅក្នុងទីក្រុងហ្គាហ្សាកាលពី2សប្តាហ៍មុននេះក៏ប៉ុន្តែរបាយការណ៍ផ្លូវការរបស់មន្ទីរពេទ្យនៅឡានពេទ្យដែលទីភ្នាក់ងារព័ត៌មានAssociated Press ទទួលបានមិនមាននិយាយថានរណាជាអ្នកបាញ់សម្លាប់លោកអ៊ីប្រាហ៊ីមអាប៊ូត្រាយានោះទេសាក់សីបាននិយាយថាលោកត្រូវបាញ់សម្លាប់ដោយទាហានបាញ់ស៊ីប Sniper Israel ប៉ុន្តែរបាយការណ៍របស់កងទ័ពអ៊ីស្រាអែលនិយាយថាគ្រាប់កំភ្លើងពិតត្រូវគេប្រើប្រឆាំងនឹងអ្នករៀបចំបាតុកម្មតែលោកអាប៊ូត្រាយាមិនមែនជាគោលដៅបាញ់តម្រង់ទេរបាយការណ៍នេះនិយាយថាគេមិនអាចសន្និដ្ឋានបានថាអ្វីឬអ្នកណាសម្លាប់លោកឡើយជនជាតិប៉ាឡេស្ទីនជាច្រើនអ្នកចាត់ទុកលោកអាប៊ូត្រាយាជានិមិត្តរូបនៃការគាបសង្កត់របស់អ៊ីស្រាអែលលោកត្រូវពិការក្រោយពីលោកពិការជើងកាលពីឆ្នាំ2008គ្រួសារលោកនិយាយថាលោករងរបួសដោយសារការវាយប្រហារតាមអាកាសដោយអ៊ីស្រាអែលនៅពេលលោកកំពុងសង្គ្រោះអ្នកដទៃដែលរងរបួសក្នុងការវាយប្រហារនោះជនប្រដាប់អាវុធម្នាក់បានបាញ់កំភ្លើងនៅខាងក្រៅព្រះវិហារគ្រឹះសាសនាមួយកន្លែងនៅខាងត្បូងទីក្រុងលើកែក្នុងប្រទេសអេស៊ីបហើយបានបណ្តាលឲ្យមនុស្សយ៉ាងតិចណាស់4នាក់ស្លាប់និងធ្វើឲ្យមនុស្ស5នាក់ទៀតត្រូវរបួសក្នុងបណ្ដាអ្នកដែលស្លាប់យ៉ាងហោចណាស់ក៏មានប៉ូលីសម្នាក់ដែរអាញាធិបតេយ្យអេស៊ីបបាននិយាយថាអ្នកធ្វើការវាយប្រហារនេះបានត្រូវបាញ់ស្លាប់នៅក្នុងការបាញ់កំភ្លើងតគ្នានៅថ្ងៃសុក្រនេះនៅឯព្រះវិហារគ្រឹះសាសនា Mary Mina ដែលជាព្រះវិហារគ្រឹះសាសនា Nikaya Coptic នៅក្នុងសង្កាត់ Heaven ពួកមន្ត្រីបាននិយាយថាពួកគេកំពុងឆែកឆេរក្រែងមានជនប្រដាប់អាវុធទី2ដែលចូលរួមក្នុងការធ្វើការវាយប្រហារនេះដែរគ្មានការអះអាងទាមទារការទទួលខុសត្រូវជាមិនទាន់ដល់ការវាយប្រហារនេះទេពួករដ្ឋអ៊ីស្លាមបានសម្លាប់ក្រុមអ្នកកាន់គ្រឹះសាសនារាប់សិបនាក់នៅក្នុងការបាញ់កំភ្លើងនិងការបំផ្ទុះគ្រាប់បែកនៅក្នុងព្រះវិហារគ្រឹះសាសនាក្នុងប្រទេសអេស៊ីបកាលពីឆ្នាំទៅមិញមនុស្ស28នាក់បានត្រូវសម្លាប់កាលពីខែឧសភាឆ្នាំ2017នៅពេលដែលពួកជនសកម្មប្រយុទ្ធបានបាញ់កំភ្លើងទៅលើឡានបសមួយគ្រឿងដែលបានដឹកពួកអ្នកកាន់គ្រឹះសាសនានិកាយកូបតិកដែលបានធ្វើដំណើរទៅកាន់ព្រះវិហារគ្រឹះសាសនា San Samuel នៅក្នុងទីក្រុង Makhakha នៅប៉ែកខាងត្បូងនៃប្រទេសអេស៊ីបអគីភ័យនៅក្នុងអគារផ្ទះអាផាតមង់មួយកន្លែងក្នុងផ្នែកខាងជើងបំផុតនៃបរិយាញូវយ៉កក្នុងសហរដ្ឋអាមេរិកបានបណ្តាលឲ្យមនុស្ស12នាក់ស្លាប់លោក Bill de Blasio អភិបាលក្រុងញូវយ៉កបាននិយាយថាអគីភ័យនៅសកាត់ Bronx បានបណ្តាលឲ្យអ្នកស្រុកញូវយ៉ក12នាក់ស្លាប់ដោយមានរួមបញ្ចូលទាំងក្មេងម្នាក់អាយុ1ឆ្នាំផងដែរ
លោកអភិបាលក្រុងរូបនេះបានខ្លាំងថាយើងប្រហែលបាត់បង់អ្នកឯទៀតផងដែរលោក Daniel Nigro ស្នងការខាងការពន្លត់អគិភ័យបានប៉រនីអគិភ័យនេះដែលបានចាប់ផ្ដើមមានឡើងកាលពីយប់ថ្ងៃព្រហស្បតិ៍ថាមានភាពខ្លាំងក្លាជាប្រវត្តិសាស្ត្រដោយសារចំនួនមនុស្សដែលបានបាត់បង់ជីវិតអញ្ញាធរថ្លែងថាអ្នកពន្លត់អគិភ័យប្រមាណ170នាក់បានប្រយុទ្ធប្រឆាំងនឹងអគិភ័យនេះហើយបានជួយសង្គ្រោះពួកអ្នករស់នៅក្នុងអគារនេះដែលបានរត់ចេញពីមហន្តរាយនេះគេដឹងមិនច្បាស់លាស់ទីអំពីបបផាត់ដែលនាំឲ្យមានអគិភ័យនេះនៅក្នុងអគារ5ជាន់គ្មានចន្លោះយន្តនេះនៅយុបត្រជាក់ខ្លាំងនោះមានមនុស្សយ៉ាងតិចណាស់15នាក់បានបាត់បង់ជីវិតហើយមានមនុស្សជាច្រើនអ្នកទៀតបានត្រូវរបួសនៅក្នុងអគិភ័យមួយដែលបានកើតមានឡើងនៅក្នុងអគារមួយកន្លែងមាន4ជាន់នៅក្នុងរដ្ឋធានីហេរ៉ង់វត្ថុមុំបៃនៃប្រទេសឥណ្ឌានៅខែសុកនេះមនុស្សភាគច្រើនដែលបានបាត់បង់ជីវិតក្នុងអគិភ័យនេះជាពួកស្ត្រីអគិភ័យនេះបានចាប់ផ្ដើមមានឡើងនៅក្នុងភូជនីយដ្ឋានមួយកន្លែងនៅក្នុងជាន់ខ្ពស់បំផុតនៃអគារនេះនៅប្រមាណម៉ោង1ព្រឹកតាមម៉ោងក្នុងប្រទេសឥណ្ឌាហើយបានរៀបដាល់យ៉ាងឆាប់រហ័សឆេះអគារនេះទាំងមូលរដូវកាលត្រីប្រហុកបានមកដល់ហើយប្រជាពលរដ្ឋបានចាប់ផ្ដើមសម្រុកចាប់ត្រីជាពិសេសត្រីរៀលសម្រាប់ធ្វើប្រហុកនៅផែគីឡូម៉ែត្រលេខ9ក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញសកម្មភាពប្រមូលផលត្រីនិងទិញត្រីសម្រាប់ធ្វើប្រហុកក៏កំពុងតែកើតឡើងផងដែរមន្ត្រីជលផលលើកឡើងថាត្រីសម្រាប់ធ្វើប្រហុកនៅឆ្នាំនេះមានភាពល្អប្រសើរជាងឆ្នាំមុនទៅទៀតលោកសុននរិននៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតបលងណៃសំអតោនជាងអត់ផ្លែទៅលោកស្រីព្រំសុផាអាយុ73ឆ្នាំកាលពីថ្ងៃទី27ខែធ្នូបានឡើងពីខេត្តស្វាយរៀងមករាជធានីភ្នំពេញដើម្បីទិញត្រីរៀលចំនួន500គីឡូក្រាមយកទៅធ្វើប្រហុកសម្រាប់លក់នៅក្នុងតំបន់ដែលលោកស្រីកំពុងរស់នៅគឺស្ថិតក្នុងភូមិធ្លកឃុំក្រោលគោស្រុកស្វាយជ្រុំខេត្តស្វាយរៀងលោកស្រីបានរៀបរាប់ថាលោកស្រីមកទិញត្រីសម្រាប់ធ្វើប្រហុកជារៀងរាល់ឆ្នាំគឺជាង30ឆ្នាំមកហើយនៅពេលដែលរដូវកាលប្រមូលត្រីធ្វើប្រហុកបានមកដល់លោកស្រីសុផាមានប្រសាសន៍ទៀតថាលោកស្រីអាចទទួលប្រាក់ចំណេញបានស្ទើរពាក់កណ្ដាលនៃថ្លៃដើមពីការធ្វើប្រហុកលក់នេះលោកស្រីបានទិញត្រីប្រហុកក្នុង1គីឡូក្រាមតម្លៃ 1,800 រៀលហើយពេលធ្វើជាប្រហុកលោកស្រីអាចលក់បាន 12,000 រៀលក្នុង1គីឡូក្រាមប្រាក់ចំណូលនេះគឺបន្ថែមទៅលើការរកស៊ីប្រចាំថ្ងៃរបស់លោកស្រីជាអ្នកលក់នំអន្សមជ្រូកអន្សមចេកនិងនំគមនៅតាមផ្ទះរបស់ប្រជាពលរដ្ឋក្នុងភូមិរបស់លោកស្រីលោកស្រីសុផាបានឲ្យដឹងទៀតថាលោកស្រីលក់ប្រហុកបានតម្លៃខ្ពស់ដោយសារលោកស្រីធ្វើប្រហុកស្អាតដោយមិនដាក់អំបិលច្រើននោះទេចុះគេដឹងគេធ្លាប់ទិញរាល់ឆ្នាំអូនតែខែធ្វើផុកគេតែទិញហើយទិញមកផ្ទះមាន400,000 300,000ព្រោះខ្ញុំធ្វើស្អាតប្រហុកដឹកតាមផ្លូវគេដាក់ឆ្នាំហ្នឹងអាចលក់តាម6,000ហើយ17ហ្នឹងគេដាក់បិលអាចច្រើនហើយខ្ញុំមានបិលតែហើយបងខ្ញុំដូចគេតែទិញចឹងបាទពីទៀតខ្លាំងគេតំណងអត់មានបិល1គីឡូតែ3ហ្មងគេបើអត់កាត់បើតាមអ្នកមកទិញត្រីសម្រាប់ធ្វើប្រហុកមានតម្លៃចន្លោះពី 1,800 រៀលទៅ 2,200 រៀលក្នុង1គីឡូក្រាមសម្រាប់ត្រីមិនទាន់កាត់ក្បាលរួចតែសម្រាប់ត្រីកាត់ក្បាលរួចមានតម្លៃរហូតដល់ 4,000 រៀលក្នុង1គីឡូក្រាមជាធម្មតាអ្នកនេសាទចាប់ត្រីប្រហុកក្នុងបឹងទន្លេសាបនៅរដូវនេសាទរយៈពេល3ខែក្នុងមួយឆ្នាំគឺចាប់ពីខែធ្នូដល់ខែកុម្ភៈនៅរដូវធ្វើត្រីប្រហុកប្រភេទត្រីរៀលត្រីលិញហើយនិងត្រីផ្សេងផ្សេងទៀតរាប់ពាន់ម៉ឺនក្បាលត្រូវបាននេសាទសម្រាប់ធ្វើប្រហុកបាទធ្វើយ៉ាងនោះបងហ្នឹងគេខ្លាំងមកខ្លាំងទេហ្នឹងបានប្រហែល100គីឡូហើយបងឯង500គីឡូទេ500គីឡូពលរដ្ឋម្នាក់ទៀតមកពីខេត្តស្វាយរៀងដែរលោកសុកច័ន្ទអាយុ30ឆ្នាំ
កំពុងតែខ្ចប់ត្រីសម្រាប់ធ្វើប្រហុកដាក់ក្នុងការុងដើម្បីដឹកយកទៅខេត្តស្វាយរៀងលោកបានទិញត្រីសម្រាប់ធ្វើប្រហុកចំនួន500គីឡូក្រាមលោកមានប្រសាសន៍ថាលោកបានប្រកបមុខរបរនេះជាមួយឪពុករបស់លោកតាំងពីឆ្នាំ2000ហើយអាចទទួលបានផលចំណេញតិចតួចពីការរកស៊ីនេះជារៀងរាល់ឆ្នាំលោកលើកឡើងថាអ្នកភូមិមួយចំនួនបានយកស្រូវមកដូរជាប្រហុកផងដែរប្រហុកជាគ្រឿងសំខាន់សម្រាប់ធ្វើម្ហូបរបស់ប្រជាជនខ្មែរហើយប្រជាកសិករខ្មែរចាត់ទុកប្រហុកជាប្រភពប្រូតេអ៊ីនប្រចាំថ្ងៃប្រជាជនរស់នៅតាមដងទន្លេតែងតែរកត្រីធ្វើប្រហុកជារៀងរាល់ឆ្នាំដើម្បីទុកធ្វើម្ហូបពេញមួយឆ្នាំនៅគីឡូម៉ែត្រលេខ9ក្រោយពីលឺដំណឹងថាគេនឹងចាប់ត្រីសម្រាប់ធ្វើប្រហុកលោកណាំហួងអាយុ80ឆ្នាំមកពីបឹងតំពុនក្នុងរាជធានីភ្នំពេញបានមកទិញត្រីនៅទីនេះដែរបុរសវ័យចំណាស់រូបនេះមានប្រសាសន៍ថាលោកបានទិញត្រីសម្រាប់ធ្វើប្រហុកចំនួន50គីឡូក្រាមក្នុងតម្លៃ200,000រៀលលោកមានប្រសាសន៍ថាប្រហុកនេះលោកនឹងប្រើប្រាស់ក្នុងរយៈពេល1ឆ្នាំសម្រាប់2គ្រួសារដែលមានសមាជិកទៅដល់ជាង10នាក់លោកបញ្ជាក់ថាលោកមកទិញត្រីប្រហុកក្នុង1ឆ្នាំម្ដងដើម្បីទុកប្រើប្រាស់ពេញ1ឆ្នាំបន្ទាប់លោកណាំហួងដែលកំពុងរវល់លើកត្រីប្រហុកដាក់លើរថយន្តរបស់លោកមានប្រសាសន៍ថាប្រហុកជាអាហារសំខាន់មួយសម្រាប់គ្រួសាររបស់លោកគឺតាំងពីដូនតារបស់លោកមកតាំងដើមតាំងដូនតារហូតហ្នឹងតាំងក្មេងបាទឪពុកខ្ញុំរហូតម្ដាយខ្ញុំរហូតដូចគ្នាជីដូនខ្ញុំរហូតដែរបើចាប់ដល់នេះតើខ្ញុំទៀតហើយលោកបន្តថាលោកយកប្រហុកនេះទៅធ្វើម្ហូបដូចជាដាក់ក្នុងសម្លចិញ្ច្រាំជាមួយត្រីឆ្អើរឆាជាមួយខ្លាញ់ដាក់អំពិលទុំនិងស្ករជាដើមលោកយល់ថាប្រហុកដែលលោកធ្វើខ្លួនឯងមានគុណភាពល្អជាងប្រហុកនៅលើទីផ្សារចំណាយពលរដ្ឋម្នាក់ទៀតមកពីព្រៃស្ពឺក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យលោកខុនវុទ្ធីអាយុ33ឆ្នាំជាអ្នកលក់នំប៉័ងម្នាក់ក៏បានមកគីឡូម៉ែត្រលេខ9ដើម្បីទិញត្រីសម្រាប់ធ្វើប្រហុកចំនួន50គីឡូក្រាមផងដែរលោកមានប្រសាសន៍ថាលោកនឹងប្រើប្រាស់ប្រហុកនេះក្នុងរយៈពេល3ឆ្នាំដោយប្រឡាក់រៀងប្រៃបន្តិចដើម្បីទុកបានយូរលោកបានបញ្ជាក់ថាប្រហុកនេះគឺប្រើសម្រាប់ពីរគ្រួសារគឺសម្រាប់គ្រួសារម្ដាយក្មេកនិងគ្រួសារលោកផ្ទាល់ដែលមានសមាជិក4នាក់លោកខុនវុទ្ធីបានឲ្យដឹងទៀតថាក្នុងមួយខែលោកប្រើប្រហុកនេះសម្រាប់ដាំស្លនិងចិញ្ច្រាំប្រហុកហូប4ទៅ5ដងតាមយើងអត់ទៅហូបព្រោះយើងហូបតែស្លឬមកចិញ្ច្រាំដងប្រហុកញ៉ឹកឆាប់អស់តែហូបគេទៅវាមិនលើសគ្នាតែក៏យើងនេះវាបានធ្វើដៃឯងបានធ្វើដៃឯងវាល្អហូបយើងមានខ្លាចឆ្នាំខ្លាចអីចឹងណាចំណែកអ្នកស្រីងាត់សុជាអាយុ38ឆ្នាំមកពីតាខ្មៅតែងតែមកទិញត្រីប្រហុកនៅគីឡូម៉ែត្រលេខ9ជា20ឆ្នាំមកហើយអ្នកស្រីបានជិះទូកទៅដល់បែររកត្រីហើយបានទិញត្រីចំនួន100គីឡូក្រាមសម្រាប់ធ្វើប្រហុកនិងទុកចំអិនធ្វើជាម្ហូបសម្រាប់សហគមន៍កាតូលិកដែលមានប្រជាជនខ្មែរចូលមកស្ដាប់ធម៌ខាងសហគមន៍ខ្ញុំត្រូវការធ្វើម្ហូបអាហារឲ្យចាស់ចាស់ញ៉ាំមិញក្មេងអញ្ចឹងខ្ញុំត្រូវការដើម្បីចំណេញពេលវេលាផងចំណេញលុយសម្រាប់សំចៃដល់ព្រះសហគមន៍ផងរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទបានប្រកាសថាការធ្វើអាជីវកម្មនេសាទត្រីសម្រាប់ធ្វើប្រហុកនៅតាមដងទន្លេសាបក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងខេត្តកណ្ដាលចាប់ផ្ដើមមានចាប់ពីថ្ងៃទី22ដល់ថ្ងៃទី27ខែធ្នូឆ្នាំ2017និងមួយពេលទៀតគឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី26ខែមករាឆ្នាំ2018លើកមកលើកមួយទៀតមកឲ្យគាត់ណែលើកមួយអាថ្ងៃឯងណែលោកស្រីសែនម៉ៃស្មាស់អាយុ59ឆ្នាំដែលជាម្ចាស់បាយត្រីមួយកន្លែងនៅគីឡូម៉ែត្រលេខ9មានប្រសាសន៍ថាត្រីក្នុងឆ្នាំនេះល្អជាងឆ្នាំមុនដោយសារមានទឹកហូរទោះជាយ៉ាងណាលោកស្រីបារម្ភថាមានភ្លៀងច្រើនដែលអាចប៉ះពាល់ដល់ការប្រមូលត្រីមិនសូវបានល្អ
បើតាមថាទៅឆ្នាំទៅឆ្នាំនេះត្រីបាទឆ្នាំទៅទឹកហោក៏ត្រូវដូចអញ្ចឹងដែរតែទឹកបើអត់ហោត្រូវដៃចាប់ត្រីអត់បានហ្នឹងហើយដៃអីបាត់ហើយបើឆ្នាំនេះបានទឹកហោបានវាបើសិនអត់ព្រៀងមិនក៏គ្រាន់ដែរវាមិនមែនថានេះយើងហោស៊ីមកបាននេះតែមានព្រៀងគឺយ៉ាប់លោកស្រីម៉ៃស្មាស់ដែលប្រកបមុខរបររកត្រីនេះជិត30ឆ្នាំមកហើយមានប្រសាសន៍ថានៅឆ្នាំនេះមិនសូវមានប្រជាពលរដ្ឋមកទិញដូចឆ្នាំមុនគឺបាត់បង់អ្នកទិញត្រីប្រហែល 90% លោកស្រីបញ្ជាក់ថានេះអាចមកពីមូលហេតុប្រហុកឆ្នាំនេះនៅសល់ហើយប្រជាពលរដ្ឋខ្លះរវល់ច្រូតស្រូវរបស់ពួកគេលោកឯងជាសានប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកប្រធានរដ្ឋបាលជលផលមានប្រសាសន៍ថាស្ថានភាពទឹកនៅក្នុងឆ្នាំនេះមានភាពល្អប្រសើរជាងឆ្នាំមុនគឺខ្ពស់ជាងឆ្នាំមុនប្រហែលជាងកន្លះម៉ែត្រដែលលោកថានេះនាំឲ្យការនេសាទត្រីសម្រាប់ធ្វើប្រហុកមានភាពល្អប្រសើរជាងឆ្នាំមុនទៅទៀតបើយោងតាមទឹកវាឡើងនេះហើយវានៅនឹងបានរហូតដល់5ខែអញ្ចឹងត្រីមានសភាពធំជាងមុនហើយចាប់បានបានក៏យើងចាប់បានច្រើនដែរបាទលោកបន្តថាត្រីស្រែឆ្នាំនេះបានកើនឡើងប្រហែល 12,000 តោនហើយត្រីចាប់បានតាមលោនេសាទនានាក៏បានកើនឡើងប្រហែលពី 7,000ទៅ 8,000 តោនផងដែរដូច្នេះទិន្នផលត្រីនៅឆ្នាំនេះមានការកើនឡើងប្រហែល 19,000 តោនលោកអេងជាសានបានបន្តថាការបង្ក្រាបបទល្មើសនេសាទមានច្រើនដូច្នេះហើយទើបមានកំណើនត្រីនៅឆ្នាំនេះរាយការណ៍ពីខណ្ឌរសីកែវរាជធានីភ្នំពេញខ្ញុំសុននរិន VOA លោកប្រធានាធិបតីកូរ៉េខាងត្បូងមូនជេអ៊ីនបានអញ្ជើញទៅជាមួយនឹងក្រុមអ្នកចំនួនជាង300នាក់តារាសម្ដែងស្រីដែលមានភាពពេញនិយមខ្លាំងនៅក្នុងប្រទេសចិននិងក្រុមតន្ត្រី EXO ដែលមានភាពល្បីល្បាញហើយអាចច្រៀងជាភាសាចិននិងកូរ៉េបានអ្នកស្រី Joyce Huang រាយការណ៍ពីទីក្រុងប៉េកាំងហើយកញ្ញាស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅអ្នកវិភាគនិយាយថាការព្យាយាមប្រើប្រាស់ភាពល្បីល្បាញនេះមានគោលបំណងជួយទំនាក់ទំនងពាណិជ្ជកម្មដែលមានភាពរកាំរកូសឲ្យមានភាពប្រសើរឡើងវិញមេដឹកនាំកូរ៉េខាងត្បូងដែលងាកទៅរកគំនិតសេរីនិយមកំពុងមានទំនាក់ទំនងល្អជាមួយនឹងចិននិងវិធានការរបស់ចិនចំពោះកូរ៉េខាងជើងនោះគឺជាការប្រឆាំងនឹងសកម្មភាពយោធាប៉ុន្តែលោកមិនអោយរដ្ឋាភិបាលក្រុងប៉េកាំងមានអធិបតេយ្យទៅលើខ្លួនចំពោះការដាក់ពង្រីប្រព័ន្ធការពារមីស៊ីលថាតដែលដំឡើងដោយសហរដ្ឋអាមេរិកនោះទេអ្នកវិភាគមួយចំនួនបាននិយាយថាចិនទំនងនឹងរៀនទទួលយកការមិនពេញចិត្តខ្លះដើម្បីជាការដោះដូរជាមួយនឹងភាពរាក់ទាក់ជាងមុនរបស់កូរ៉េខាងត្បូងលោក David Kelly ដែលដឹកនាំការស្រាវជ្រាវនៅក្រុមហ៊ុន China Policy ដែលជាក្រុមហ៊ុនប្រឹក្សាយោបល់យុទ្ធសាស្ត្រដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉េកាំងបានថ្លែងថាចិនមិនចង់ឃើញកូរ៉េខាងត្បូងបង្កើតកិច្ចព្រមព្រៀងសន្តិសុខជាមួយនឹងជប៉ុននោះទេចិនមិនចង់ឲ្យកូរ៉េខាងត្បូងមានអាវុធនុយក្លេអ៊ែរដែលជាបញ្ហាទៅគេពិភាក្សាជារឿយៗបើទោះបីវាគ្រាន់តែជាការទូតទីក៏ដោយក្តីលោកបានបន្ថែមថាចិនក៏បារម្ភពីយុទ្ធសាស្ត្រ Indo-Pacific និងក្រុមប្រទេសទាំង4មានដូចជាសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាហើយកូរ៉េខាងត្បូងក៏ជាគោលដៅមួយនៅក្នុងយុទ្ធសាស្ត្រនោះផងដែរដូច្នេះយល់ល្អចិនគួរតែមានទំនាក់ទំនងកក់ក្ដៅនិងរាក់ទាក់ជាមួយនឹងកូរ៉េខាងត្បូងលោក Kelly បាននិយាយទៀតថាវាទំនងថាកិច្ចព្រមព្រៀងថ្មីមួយនឹងត្រូវបានគេបង្កើតឡើងប្រសិនបើចិនមិនឈប់តវ៉ាទៅលើប្រព័ន្ធការពារក្រុមជួយមីស៊ីលតទៅទៀតលោកបានបញ្យល់ថាផ្នែកនៃហៃផលខ្លះគឺថារដ្ឋាភិបាលក្រុងប៉េកាំងបានដឹងថាកូរ៉េខាងត្បូងនឹងមិនផ្លាស់ប្ដូរគំនិតទាក់ទងនឹងបញ្ហានេះឡើយលោក Kelly បានបន្តថាកូរ៉េទាំងពីរស្ថិតនៅក្នុងស្ថានភាពមួយដែលតម្រូវឲ្យយុទ្ធសាស្ត្រទាំងនេះមានតុល្យភាពបញ្ហានៅក្នុងប្រទេសកូរ៉េខាងជើងគឺជាកម្មវិធីអាវុធនុយក្លេអ៊ែរបញ្ហានៅក្នុងប្រទេសកូរ៉េខាងត្បូងគឺប្រព័ន្ធការពារកំជួយមីស៊ីលថាតទំនាក់ទំនងរវាងចិននិងកូរ៉េខាងត្បូងចាប់ផ្ដើមមានភាពរកាំរកូសកាលពីឆ្នាំមុនបន្ទាប់ពីកូរ៉េខាងត្បូងបានយល់ព្រមដាក់ពង្រាយប្រព័ន្ធការពារកំជួយមីស៊ីលថាតដើម្បីជួយការពារខ្លួនពីការវាយប្រហារពីកូរ៉េខាងជើងដែលអាចកើតមានឡើងប្រទេសចិនជឿថាប្រព័ន្ធនេះគឺជាការគំរាមកំហែងដល់សន្តិសុខរបស់ខ្លួននិងបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលក្រុងសេអ៊ូលដើម្បីជាការឆ្លើយតបនៅពេលដែលប្រព័ន្ធនេះត្រូវបានគេដាក់ពង្រាយកាលពីដើមឆ្នាំវិធានការទណ្ឌកម្មទាំងនេះរួមមានការហាមឃាត់ក្រុមទេសចរជាក្រុមទៅកាន់ប្រទេសកូរ៉េខាងត្បូងតារាភពរបស់ប្រទេសកូរ៉េខាងត្បូងមិនត្រូវបានគេអនុញ្ញាតឲ្យផ្សាយលើកញ្ចក់ទូរទស្សន៍ចិននោះទេហើយល្ខោនកូរ៉េដ៏ល្បីខ្លាំងត្រូវបានគេហាម
ឃាត់ហើយការលក់រថយន្ត Hyundai និង Kia បានធ្លាក់ចុះយ៉ាងខ្លាំងតនកម្មទាំងនោះបានប៉ះពាល់ដល់ពាណិជ្ជកម្មនិងទេសចរនិងប៉ះពាល់ដល់ក្រុមហ៊ុនធំៗមួយចំនួនរបស់កូរ៉េខាងត្បូងរួមទាំងក្រុមហ៊ុន Lotte ដែលបានផ្ដល់ដីសម្រាប់ដាក់ពង្រីកប្រព័ន្ធការពារកំជ្រួចមីស៊ីឋាននោះសាធារណជននៅក្នុងប្រទេសចិនបានយល់ស្របជាមួយនឹងរដ្ឋាភិបាលរបស់ខ្លួនហើយជឿថាប្រព័ន្ធការពារកំជ្រួចមីស៊ីលត្រូវបានគេដាក់ដើម្បីតាមដានប្រទេសចិនជាជាងការគម្រាមកំហែងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងប៉ុន្តែតនកម្មនិងវិធានការខ្លាំងៗរបស់រដ្ឋាភិបាលចិនមិនត្រូវបានពលរដ្ឋចិនទាំងអស់ស្វាគមន៍នោះទេបុរសម្នាក់ដែលមានត្រកូលហ៊ូបានប្រាប់ VOA ថាយើងមិនចូលចិត្តការរដ្ឋបិទពីថ្នាក់ក្រោមមកលើដែលរដ្ឋាភិបាលបានប្រើប្រាស់នោះទេរដ្ឋាភិបាលគួរតែមានវិធានការណែនាំប៉ុន្តែរដ្ឋាភិបាលមិនគួរកាត់ផ្តាច់ទំនាក់ទំនងនោះទេស្ត្រីម្នាក់ដែលមានត្រកូលវាងបាននិយាយថាយើងនៅតែរស់នៅធម្មតានិងធ្វើអ្វីដែលយើងចូលចិត្តមិនមានផលប៉ះពាល់ខ្លាំងទៅលើការរស់នៅរបស់យើងនោះទេទោះជាយ៉ាងណាប្រសិនបើពលរដ្ឋកូរ៉េខាងត្បូងមានការគំរាមកំហែងខ្លាំងចំពោះយើងយើងនឹងឈរនៅខាងរដ្ឋាភិបាលរបស់យើងដោយសារតែចិនបានដកទណ្ឌកម្មរបស់ខ្លួនវិញគេមើលឃើញនឹងការចាប់ផ្ដើមជាថ្មីនៅក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងកូរ៉េខាងត្បូងនៅក្នុងកិច្ចប្រជុំលើកទី3កាលពីថ្ងៃទី14ខែធ្នូលោកប្រធានាធិបតីមូននិងលោកប្រធានាធិបតីស៊ីជីងពីងបានឈានដល់ការព្រមព្រៀងគ្នាចំនួន4ចំណុចនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយរបស់កូរ៉េខាងត្បូងប្រទេសទាំងពីរព្រមព្រៀងគ្នាថាសង្គ្រាមគឺជារឿងដែលមិនអាចទទួលយកបាននៅលើអ៊ុបទ្វីបនេះហើយកិច្ចសន្ទនានិងការចរចាគួរត្រូវបានចាប់ផ្ដើមឡើងវិញដើម្បីសម្រួលដល់កិច្ចខិតខំប្រឹងប្រែងបំបត្តិអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្នុងគោលបំណងធ្វើឲ្យទំនាក់ទំនងកូរ៉េទាំងពីរមានភាពល្អប្រសើរឡើងវិញពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងសហរដ្ឋអាមេរិកបន្តព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែការកើនឡើងនៃអំពើហិង្សានិងស្ថានភាពអមនុស្សធម៌កាន់តែអាក្រក់ឡើងនៅភាគខាងកើតប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី18ខែធ្នូកន្លងទៅកងកម្លាំងដឹកនាំដោយរុស្ស៊ីបានផ្លោងគ្រាប់រ៉ុកកែត Grad ទៅលើក្រុង Novoluhansk ដែលបានបង្កឲ្យជនស៊ីវិល8នាក់រងរបួសហើយបានបំផ្លិចបំផ្លាញផ្ទះសម្បែងជាច្រើនសាលារៀនមួយកន្លែងនិងកន្លែងក្មេងលេងមួយផងដែរកងកម្លាំងដឹកនាំដោយរុស្ស៊ីក៏បានបន្តការវាយប្រហារនៅជុំវិញស្ថានីយ៍សម្អាតទឹកដងណេតហើយនិងប្រព័ន្ធបំពង់ទឹកដោយមានអ៊ូស្មានក្លូរីនដែលមានជាតិពុលអ្នកស្រី Hider Naert អ្នកនាំពាក្យក្រសួងការបរទេសបានប្រមានថាហេតុការណ៍នេះត្រូវបានចាត់ទុកថាមានស្ថានភាពគ្រោះថ្នាក់ខ្លាំងប្រសិនបើជាតិពុលទាំងនោះចូលទៅកាន់ក្នុងតំបន់នេះដែលស្ថិតនៅក្បែរកន្លែងដែលមានមនុស្សរស់នៅវាអាចបង្កគ្រោះថ្នាក់ធ្ងន់ធ្ងររោងចក្រសម្អាតទឹកនិងរោងចក្រកូកាកូឡាដែលនៅក្បែរទីនោះបានជួយផ្ដល់ទឹកបរិភោគអគ្គិសនីប្រើប្រាស់និងម៉ាស៊ីនកម្ដៅដល់មនុស្សប្រមាណ 345,000 នាក់អ្នកស្រីណាអឺតបានបន្តថាការគម្រាមកំហែងទឹកប្រើប្រាស់និងម៉ាស៊ីនកម្ដៅនៅក្នុងរដូវរងាគឺមិនអាចអនុគ្រោះឲ្យបានអ្នកស្រីបានអំពាវនាវឲ្យកងកម្លាំងដឹកនាំដោយរុស្ស៊ីដកខ្លួនជាបន្ទាន់ពីទីតាំងថ្មីរបស់ពួកគេដែលនៅជុំវិញរោងចក្រសម្អាតទឹកនោះយើងជាថ្មីម្ដងទៀតអំពាវនាវឲ្យរុស្ស៊ីបញ្ឈប់ការវាយប្រហារដោយកំភ្លើងធំនិងរ៉ុកកែតប្រឆាំងនឹងតំបន់ស៊ីវិលអ៊ុយក្រែនហើយដើម្បីគោរពដល់បទឈប់បាញ់គ្នាដែលមាននៅក្នុងកិច្ចព្រមព្រៀងមីងស៍ស្ថានភាពមនុស្សធម៌នៅភាគខាងកើតអ៊ុយក្រែនគឺស្ថិតនៅក្នុងស្ថានភាពអាក្រក់បំផុតនៅ3ឆ្នាំចុងក្រោយនេះហើយកំពុងតែមានភាពយ៉ាប់យ៉ឺនឡើងមនុស្សជាង1លាននាក់នៅក្នុងតំបន់ Donbas កំពុងមានបញ្ហាសន្តិសុខស្បៀងហើយចំនួនជនស៊ីវិលដែលបានស្លាប់បាត់បង់ជីវិតបានកានឡើងគួរឲ្យកត់សម្គាល់នៅជាង1ឆ្នាំចុងក្រោយនេះអ្នកស្រីណាអឺតបានអំពាវនាវឲ្យរុស្ស៊ីបញ្ឈប់ការវាយប្រហារនៅភាគខាងកើតប្រទេសអ៊ុយក្រែនដកកងកម្លាំងនិងអាវុធធុនធ្ងន់របស់ខ្លួនចេញពីទឹកដីអធិបតេយ្យភាពរបស់អ៊ុយក្រែនហើយគោរពទៅតាមបេសកកម្មរក្សាសន្តិភាពដ៏រឹងមាំរបស់អង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនៅតែប្រាជ្ញាធានាសន្តិភាពយូរអង្វែងមួយនៅភាគខាងកើតអ៊ុយក្រែនតាមរយៈការអនុវត្តកិច្ចព្រមព្រៀងមីងស្ឲ្យបានពេញលេញទោះជាយ៉ាងនេះក្តីដោយដែលលោករដ្ឋមន្ត្រីការបរទេស Tillerson បានថ្លែងនៅក្នុងទីក្រុង Vienna នាពេលថ្មីៗនេះថាយើងគួរតែដឹងច្បាស់ពីប្រភពនៃអំពើហិង្សានេះរុស្ស៊ីកំពុងបំពាក់អាវុធបំវឹកដឹកនាំនិងវាយប្រយុទ្ធរួមគ្នាជាមួយនឹងកងកម្លាំងប្រឆាំងនឹងរដ្ឋាភិបាលការសម្រេចចិត្តដើម្បីបញ្ចប់អំពើហិង្សានៅភាគខាងកើតអ៊ុយក្រែននិងដើម្បីធានានូវទំនាក់ទំនងប្រសើរឡើងរវាងសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិគឺស្ថិតនៅក្នុងដៃរុស្ស៊ីដោយផ្ទាល់លោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះ
ពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតពួកអកូនពួកសត្រីរោហិញ៉ាដែលនិយាយថាពួកគេបានរត់គេចខ្លួនចេញពីការធ្វើបាបដោយពួកយោធានៅក្នុងប្រទេសភូមាមានបាននិយាយរឿងអំពីហេតុការណ៍មហាភ័យដែលបានត្រូវប្រមូលជាឯកសារដោយក្រុមការពារសិទ្ធិមនុស្សនៅក្នុងពិភពលោកនៅពេលនេះដោយរស់នៅក្នុងជំរំជនភៀសខ្លួនដែលមានមនុស្សណានក្តន់ដែលស្ថិតនៅតាមបណ្ដាព្រំដែនរវាងប្រទេសបង់ក្លាដេសនិងប្រទេសភូមាពួកជនរងគ្រោះទាំងនេះត្រូវតែដោះស្រាយបញ្ហាជាមួយនឹងការភ័យខ្លាចការពីអតីតកាលនិងកំពុងឈមមុខនឹងគ្រោះថ្នាក់នៅពេលសប្ដាហ៍នេះដែលជាគ្រោះថ្នាក់ថ្មីៗផងដែរអ្នកស្រីរេជីណាដែលជាជីដូនម្នាក់ហើយដែលមិនចង់ឲ្យគេប្រើនាមត្កូលរបស់អ្នកស្រីបាននិយាយថាអ្នកស្រីមានអារម្មណ៍ថាអស់សង្ឃឹមចាប់តាំងពីបាត់បង់ការតាក់ទងជាមួយនឹងចៅស្រីរបស់អ្នកស្រីដែលមានអាយុ15ឆ្នាំក្រោយពីកងទ័ពភូមាបានចាប់ផ្ដើមធ្វើអ្វីដែលគេហៅថាកិច្ចប្រតិបត្តិការបោះសម្អាតដោយយកពួកជនមានអាយុជំទង់នៅក្នុងភូមិខាឌីប៊ីលនៅក្នុងទីប្រជុំជនម៉ូឡូជាទីដៅនៃការចាប់ខ្លួនសកម្មភាពនេះរបស់ពួកយោធាបានធ្វើឡើងកាលពីខែតុលាឆ្នាំ2016នៅក្រោយការវាយប្រហារដល់ប្រឡាយរបស់ពួកបាក់បោលើប៉ុស្តិ៍ឆ្មាំយានព្រំដែននៅក្នុងរដ្ឋរខាញ់ដែលមានចលាចលនៃប្រទេសភូមាកាលពីថ្ងៃពុធពួកមេដឹកនាំសាសនាក្នុងប្រទេសអាហ្វហ្គានីស្ថានបានអំពាវនាវដល់ពួកតាលីបានអាហ្វហ្គានីស្ថានឲ្យកាត់ផ្តាច់ចំណងទាក់ទងជាមួយក្រុមភេរវជនហើយចូលរួមក្នុងដំណើរការស្វែងរកសន្តិភាពនិងផ្សះផ្សាគ្នាដែលដឹកនាំដោយជនជាតិអាហ្វហ្គានីស្ថានក្រុមប្រឹក្សាកំពូលខាងសន្តិភាពដែលហៅកាត់ថា HPC ដែលជាអង្គការមួយរដ្ឋាភិបាលអាហ្វហ្គានីស្ថានបានផ្តល់ប្រាក់ឲ្យហើយដែលមានភារកិច្ចនាំពួកបះបោចូលក្នុងកិច្ចចរចាបានអញ្ជើញពួកអ្នកប្រាជ្ញខាងសាសនាជាង700នាក់មកពីខេត្តទាំងអស់34នៃប្រទេសអាហ្វហ្គានីស្ថានដើម្បីចូលរួមក្នុងសន្និសីទមួយមានរយៈពេល2ថ្ងៃនៅក្នុងរដ្ឋធានីកាប៊ូលដើម្បីពិភាក្សាគ្នាអំពីកិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពដើម្បីជួយបញ្ចប់ការបះបោដល់មានការបង្ហូតឈាម16ឆ្នាំមកហើយនៅក្នុងប្រទេសនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយដែលបានចេញផ្សាយនៅទីបញ្ចប់នៃសន្និសីទនេះមានចែងថាពួកតាលីបាន គួរដកចេញនៅពួកជនដែលមានចំណងតាក់ទងជាមួយនឹងពួកភេរវជនអន្តជាតិដែលមិនបានគោរពនិងដែលមិនបានគោរពដល់សេចក្តីថ្លែងការណ៍នៃសាសនាអ៊ីស្លាមនិងសេចក្តីថ្លែងការណ៍អាហ្វហ្គានីស្ថានកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer